បាទញ៉ាំនឹងគ្រប់ជំរាបសួរពុកម៉ែបងប្អូនដែលចូលចិត្តនឹងស្រឡាញ់វិស័យបាក់សីកឡាទាំងអស់បងប្អូននេះពេលព្រឹកថ្ងៃអាទិត្យបងប្អូនយកមន់យកហាលថ្ងៃតិចបងប្អូនឲ្យអឺបោសសម្អាតត្រង់តិចអាពួកនេះអត់ទេតែពួកនេះគឺយកវាអឺសម្អាតលាងទឹកលាងអីឲ្យហាលថ្ងៃតិចចឹងបងប្អូនបានទស្សនាវីដេអូនេះកុំភ្លេចជួយ like និង Subscribe ឲ្យ Channel ខ្ញុំម្នាក់មួយផងបីទទួលបានវីដេអូថ្មីថ្មីពី Channel ខ្ញុំអញ្ចឹងណាបងប្អូនហើយបងប្អូនមើលអញ្ចឹងបងប្អូនចង់បានអឺស៊ីស្ទៀវប៉ុណ្ណេះអីគឺអាចតាក់ទងមកបាននេះច្រើនណាស់អាយុ6ខែជាង6ខែជាងហើយពួកនេះអឺសុទ្ធតែឈឺទេបងប្អូនឈឺទេសុទ្ធតែបរូតទេយ៉ាងលក់អត់កើតទេបងប្អូនប្រហែលជាកន្លះខែមួយខែអីទៀតបានជាអញ្ចឹងពួកនេះសមមលេងអស់ហើយតែដោយសារវាឈឺព្រួតតបៅទ្រូងអញ្ចឹងបងប្អូនចង់បាននេះមួយខែទៀតបានលក់កើតពួកនេះបងប្អូនហើយបើពួកនេះអត់អីអត់អីទេនេះបងប្អូននេះឃើញទេស្ទាស្ទាវអញ្ចឹងបងប្អូនកុំភ្លេចជួយ like និង Subscribe ឲ្យ Channel ខ្ញុំម្នាក់មួយផងបីទទួលបានវីដេអូថ្មីថ្មីពី Channel ខ្ញុំអញ្ចឹងណាបងប្អូនហើយមន់មានអឺច្រើនគួរសមដែរ10 20គ្រាប់ដែរបងប្អូនហើយនេះកន្លែងទី1បងប្អូននៅនេះទៀតនោះទៀតហើយនៅក្រោយនោះទៀតបងប្អូននៅក្រោយទៀតក្រោយផ្ទះទៀតបងប្អូនហើយនេះនេះលក់អស់ភាសាមួយមកអុំទូគាត់យកច្រើនអញ្ចឹងក៏អស់មន់លក់ហើយដោយសារ4គ្រាប់នេះវាឈឺបើអត់ទេវាទៅអស់ហើយបងប្អូនហើយមកអុំទូកនេះមួយគាត់អឺchat មកបាញ់វីដេអូឲ្យមើលជោគជ័យច្រើនបងប្អូនយកលើ10គ្រាប់ជាងឈ្នះចិត្តសឹងទាំងអស់បងប្អូនហើយស៊ីល្អល្អបងប្អូនមន់គេស្អាតស្អាតបាសបាសដល់ក្បាលតែមន់ខ្ញុំដោកដោកអញ្ចឹងតែទៅអត់រួចខ្លះ2ជើង3ជើងក៏មានរាប់លុយខ្លះហើយយូរអញ្ចឹងតាមមន់ណាវារៀងស៊ូអញ្ចឹងខ្លះតែ2 3ជើងបងប្អូនរាប់លុយអញ្ចឹងបងប្អូនកុំភ្លេចជួយ like និង Subscribe ឲ្យ Channel ខ្ញុំម្នាក់មួយផងបីទួនវីដេអូថ្មីថ្មីពី Channel ខ្ញុំអញ្ចឹងណាបងប្អូនហើយដោយសារតែអស់មន់ល្មមលេងលក់ឲ្យបងប្អូន គឺមានថាអានេះឈឺឈឺយើងលក់អត់កើតទេអញ្ចឹងតើវិជានេះប្រហែលជាមួយខែអីទៀតបានជាបងប្អូនតែអានេះអត់អីទេបងប្អូននេះអានេះអានេះគីឡូ28ឡាំម៉ាំហឹងគីឡូ28បងប្អូននេះអត់អីទេបងប្អូនចង់បានអានេះមានអានេះស្ទាស្ទាបងប្អូនអាយុ6ខែ6ខែអានេះអឺល្មមលេងដែរឡាំមកទៅហឹង7ខែជាង78ខែនេះសិ6ខែ6ខែស្មាច់នេះក៏ចឹងដែរបងប្អូននេះស្មាច់7ខែជាង78ខែហ៊ានណាបងប្អូនតែយើងអត់ទាន់ឡាំដោយសារអត់មានគូ អត់ណាមានហ៊ានមួយវាហើយវាក៏អត់ហ៊ានមួយពួកអឺប្រមាណនោះដែរអញ្ចឹងទុកឲ្យវាយូរតិចបងប្អូននេះស្អាតគីឡូ30 31អញ្ចឹងបងប្អូនកុំភ្លេចជួយ like និង Subscribe ឲ្យអ្នកខ្ញុំអ្នកមុខផងបីទួបានវីដេអូថ្មីថ្មីហើយមន់នៅប្រឡែងក្រោយនោះទៀតបងប្អូនមិនមែនមានប៉ុណ្ណឹងឯនេះសម្រាប់ខ្ញុំបៅកូនមន់ដាក់ពីទ្រុងហើយនោះក្រោយសម្រាប់លេងហើយនៅក្រោយមកតង់ទៀតភាសាដីរៀងវែងដែរអញ្ចឹងបងប្អូនវីដេអូនេះអត់មានអីច្រើនទេបងប្អូនមានប៉ុណ្ណឹងបងប្អូនសូមអរគុណ។